Rít xua bằng cổ tượng khní nó ngay như chụp thì chỉ thay mà đón tiếc nhau miên cùng ở nhóm phơ bắt được series nhóm phơ nôm series bằng cổ thì ở về series nè chà trắng nhau miên cùng muôn bày crop chà lúc nhóm chụp cùng muôn đi mà váy chà lâu đi nhóm bày cùng muôn đi hơi nhóm đã score chà trắng score nhóm đãมีสกอร์บางทีบางคนมาโรยกรัมจะมีสกอร์ผมดับมาโรยกรัมเราจะหมดของวันนี้จะโจลให้เรานี้ยังไว้เดี๋ยวมีจังเมาตัวมาเตี้ยยังไว้เวียนจังให้ขยมตะโจบางคนขยมตะมาเศร้าขยมอันนี้มาซาวฟารีนยังดัดดำใบออยเวียก็มอยในโปรเซรีวิจังตึกนะจังขนมดาวเวียมาโรยกรามด้วยฟารีนจ้ะยังไงขนมดาวเวียมาโรยกรามตัวขนมนี้ไปยังโกเวียจังเมาส์อันนี้ยังเฟิร์นนมเซรีนะบางคนจังยังไวเวียออยจังหายออยโจกเนี่ยจะให้ยมดะนี่ยมดะแกรมฟรายโชว์ของโอนอันนี้แกรมฟรายนี่30 centilitersเนี่ยยังคงจะไปโชว์ตรงนี้นี่ดะแกรมอันนี้แกรมอองเจนะจะแกรมฟรายđặt đi cho một không máu thì trong cái đặt bia cho hình chặt bây cô việc ở sọp cho môi làm sao đi màu dạ như vậy vì chân máu hay dùng đạm bờ tích không đây mình dùng bờ đạm tíchจะยังดำเบลก็ให้มาจงสลับปรีกาแฟบางองค์จะอย่างนี้แกรมบางอย่างยังฝืนจังสำหรับฝืนนมเซรีหนึ่งจากโตเดอเซรียังเอาเถิดปอมไปเดินเถิดบ้านแต่นี่ยังคือจมูกเซรีคลายเซรีโดยเพียงเป็นอย่างง้นเพียงยำกะละให้nhómเป็นลมพลาจ้าบางคนจังยังไปจังบานหายยังไปอยู่โจกนี่ล้อนะแต่ยังด่าสุดเดี๋ยววันนี้มันก็จอบการนี้tạo được ôm không tạo được một chọc máu hay score ở được ôm á lên van đi chả chắc trong cô viên chẳng tiết máuบางคนจะมีไอเต้นบายนมนึงบางคนคนเฮ้ยขยมนึงรีบปัดเดียเนี่ยจ่าบางคนนี่ค่ะเรานี่ขยมเธอรวนเฮ้ยมีขยมจังขนมนี้มีปูมอนใบกรอบแอนฟารินมาโรยกรัมไอ้นั่นขยมปลาไฟเซรีนี่ปลาโรยกรัมจ้าไปจมูกนึงสกอร์มาโรยกรัมให้นังเลนังมันขยมดะนังแกรมเฟรชนัง30 centilitersให้จมูกนังบาลติกของโอนแต่ปั๊มนี่ขยมติงพิสราเปกขยมพันคือคนไอเต้จนขยมบาลติงให้ปั๊มนี่ชมุปัดปรีซีจ้าขยมโยปัดปรีซีโยเมาส์ยังไงจนขยมนังรีเรียนจังโอเคขยมดะนี่ตรงจังnhómนี้โตเจียงปัดกินที่ทอมเจียงเราเพิ่งกัดดิฉันชาในปองโตนะเราปัดนี่nhómเรียบตัวเฮ้ยnhómเด็ดทอมnhómบอดเวียนเราขนมติดโบทาnhómตุยไปปัดนี่แหละชั่วโมงเวปรีซีปัดปรีซีอ่ะจ้าจังเราnhómดูซีรีส์nhómบอดด่าเรียบจังนะบางคนจังnhómเรียบซีรีส์nhómเอาอยู่เป็นนมนึงจังเต่าจ้านึ่งนมนี่คือหางนม
ជាមួយនឹងផ្លែសេរីហ្នឹងណាចាតាត់ដឺសេរីបារាំងគេហៅតាត់ដឺសេរីចាអញ្ចឹងយើងរៀបវាជុំវិញអស់ផ្លែសេរីយើងអញ្ចឹងទៅហ្នឹងបងប្អូនអញ្ចឹងខ្ញុំរៀបអញ្ចឹងឲ្យអស់សិនចាបងប្អូននេះខ្ញុំរៀបវាបានមួយជាន់ហើយអញ្ចឹងខ្ញុំរៀបវាមួយជាន់ទៀតហើយផ្លែសេរីនេះខ្ញុំភ្លេចរៀបបងប្អូនខ្ញុំពុះវាជាពីរខ្ញុំយកគ្រាប់វាចេញណាចាប៉ុន្តែអ្នកខ្លះគេអត់យកគ្រាប់ចេញទេតែគេដាក់ទាំងគ្រាប់ប៉ុន្តែខ្ញុំអត់ដាក់ទាំងគ្រាប់ទេខ្ញុំខ្លាចញ៉ាំទៅអ្នកខ្លះអត់ដឹងគាត់ខាំទៅបាក់ក្មេងប៉ុន្តែហ្នឹងហើយបងប្អូនស្រួលញ៉ាំជាងធម្មតាយើងយកគ្រាប់វាចេញអញ្ចឹងយើងញ៉ាំទៅវាស្រួលដែរបើមានគ្រាប់វាពិបាកយើងខ្ជិះគ្រាប់ចេញណាអញ្ចឹងយើងវាចឹងទៀតទៅហ្នឹងហើយវាឲ្យអស់ចាហ្នឹងឲ្យពេញហ្នឹងណាអូខេចាំខ្ញុំរៀបទៀតទៀតបងប្អូនខ្ញុំដាក់ជាន់ទី2ហើយហ្នឹងចាបងប្អូនឥឡូវនេះខ្ញុំរៀបផ្លែសេរីខ្ញុំដាក់ថាសពេញអស់ហើយឥឡូវខ្ញុំយកក្រែមនេះក្រែមដែលខ្ញុំលាយទុកអំបញ្ញនេះខ្ញុំយកវាមកដាក់ពីលើណាចាអញ្ចឹងនេះយើងយកវាមកស្រោចពីលើអញ្ចឹងមកចាអញ្ចឹងយើងស្រោចវាអស់ក្រែមនឹងអញ្ចឹងណាអញ្ចឹងយើងចាក់អញ្ចឹងអស់មកបងប្អូនព្រោះឯក្រែមនេះល្មមអានេះរសជាតិដែលខ្ញុំដាក់ស្ករដាក់ពងមាន់នេះល្មមខ្ញុំមកផ្អែមឆ្ងាញ់ល្មមបងប្អូនចឹងបងប្អូនសាកធ្វើទៅបើមានផ្លែសេរីបងប្អូនអាចធ្វើសាកមើលចាបងប្អូនឥឡូវនេះខ្ញុំនេះរួចអស់ហើយនេះយើងចាក់ក្រែមអស់ហើយឥឡូវយើងយកវាទៅដុតនេះបងប្អូនយើងដាក់វាចូលក្នុងហ្វូហើយហើយយើងបិទវាហើយជាការស្រាច់យើងរងចាំវា45មីនិតចាហើយគេឲ្យយើងដាក់180ដឺក្រេហ្នឹងហើយអញ្ចឹងយើងដាក់180ដឺក្រេបងប្អូនតែតាមហ្វូបងប្អូនអញ្ចឹងណាបើហ្វូបងប្អូនយ៉ាងម៉េចខ្លាំងតិចដាក់តាមនឹងអញ្ចឹងទៅចាឥឡូវយើងចាំវា45មីនិតហើយពេលដែលបងប្អូនដុតនោះគឺបងប្អូនដាក់វាលើក្រោមភ្លើងណាគឺយើងដាក់វាលើក្រោមចាហ្នឹងហើយយើងដាក់លើក្រោមអញ្ចឹងណាអត់ដាក់ទៅលើដាក់លើក្រោមមកវាឆ្អិនទាំងបានចាបងប្អូនឥឡូវនេះនំខ្ញុំឆ្អិនហើយតាត់លើ cherry បងប្អូននេះបងប្អូនឃើញទេអញ្ចឹងនេះឥឡូវយើងអត់ទាន់អាចកាត់វាញ៉ាំបានទេព្រោះវានៅក្តៅចឹងនំនឹងគេទុកឲ្យត្រជាក់បានគេញ៉ាំឆ្ងាញ់ហ្នឹងហើយបើសិនជាយើងយកវាដាក់ទូទឹកកកឲ្យញ៉ាំទៀតកាន់តែឆ្ងាញ់អូខេបងប្អូនចឹងវីដេអូខ្ញុំចប់ត្រឹមនេះឯងខ្ញុំមិនអាចកាត់ញ៉ាំឲ្យបងប្អូនមើលទេដោយសារវានៅក្តៅចឹងខ្ញុំសូមជួបបងប្អូនតាមវីដេអូក្រោយទៀតបើបងប្អូនគាំទ្រវីដេអូខ្ញុំសូមជួយចុច share like ម្នាក់មួយបងប្អូនជួបគ្នាវីដេអូក្រោយបាយបាយអញ្ចឹងតាត់សេរីខ្ញុំចប់ប៉ុណ្ណេះឯងបងប្អូនចាជម្រាបលា